បាទពិតជាអស្ចារ្យមែនទែនថ្ងៃនេះចង់ជំរាបប្រជាកសិករ Super Vinegar ដែលអាចជួយដោះស្រាយបញ្ហាលើជាមួយនឹងអ៊ំពូមីងដែលដាំដុះដំណាំទៅលើកត្តាចង្រៃពិសេសគឺសត្វល្អិតបាទអញ្ចឹង Super Vinegar ដែលយើងផ្សំឡើងពីបាទធាតុដ៏សំខាន់មួយដែលអាចជួយកាត់បន្ថយការចំណាយក៏ដូចជាការជួយទៅដល់ការទប់ស្កាត់និងបណ្ដេញពពួកសត្វល្អិតកម្ចាត់សត្វល្អិតដែលយាយីទៅដល់ដំណាំពុកម៉ែបងប្អូនមិនថាដំណាំប្រភេទស្រូវដែលដាំដុះស្វាយចន្ទីឬក៏ទុរេនទេហើយអ្វីដែលសំខាន់ជាងនេះទៅទៀតនោះគឺមិនប៉ះពាល់សុខភាពបាទអញ្ចឹងអ្វីដែលហួយយុនបានធ្វើបាទពិតជាគិតទៅដល់សុខភាពអ្នកប្រើប្រាស់គិតទៅដល់សុខភាពអ្នកបរិភោគបាទ vinegar គឺជាទឹកខ្មេះឈើឬក៏គេហៅថាទឹកខ្មេះដែលសម្រិតសម្រាំងពីការដុតបាទធ្យូងអង្កាមនេះគឺជាអ្វីដែលជួយនឹងការបណ្ដេញអ្វីដែលសំខាន់ទៀតនោះបាទគុណប្រយោជន៍របស់ vinegar ពេលដែលអ៊ំពូមីងបាញ់ទៅគឺវាជ្រាបចូលក្នុងកោសិកាលឿនឬក៏សម្បុករបស់ពពួកសត្វល្អិតនឹងធ្វើឲ្យពពួកពងសត្វល្អិតអត់អាចបន្តពូជបានទៀតទេបាទនេះពិតជាជួយឲ្យមានគុណភាពយ៉ាងពិតពិតពុកម៉ែបងប្អូនអាចសាកល្បងក៏ដូចជាការប្រើប្រាស់ជាមួយ vinegar ពិតជាចំណេញទាំងសុខភាពចំណេញទាំងការចំណាយបាទអញ្ចឹងព័ត៌មានបន្ថែមពុកម៉ែបងប្អូនអាចតំណាក់តំណងមកហួយយន្តកសិកម្មពិសេសបាទខ្ញុំមកផ្ទាល់ប្រឹក្សាតាក់ទងទៅនឹងការប្រើប្រាស់ក៏ដូចជាវិធីការប្រើប្រាស់ហើយធ្វើយ៉ាងណាដើម្បីឲ្យដំណាំពុកម៉ែបងប្អូនបានទទួលនូវទិន្នផលខ្ពស់បាទអញ្ចឹងព័ត៌មានបន្ថែមអាចតំណាក់តំណងនៅលេខដែលមានលើអេក្រង់ស្រាប់បាទសូមអរគុណ។